បាទសូមជម្រាបសួរបងប្អូនដល់គ្នា PE Camp School មានវីដេអូមួយដើម្បីយកមកចែករំលែកបាទក្នុងវីដេអូនេះខ្ញុំបង្ហាញអំពីរោគទម្ងន់ដែកក្នុង1ម៉ែត្រគូបនៅក្នុងធ្នឹមបាទនេះគឺជារូបរាងធ្នឹមដែលមានប្រវែង 6.83 ម៉ែត្រហើយមកកាត់វាគឺមាន3ទឹកគន់ឲ្យ6ទឹកបាទអញ្ចឹងជាដំបូងខ្ញុំទៅបង្ហាញដែកដែលមាននៅក្នុងធ្នឹមដែលគូសដោយកម្មវិធី ASD បាទអញ្ចឹងខ្ញុំធ្វើការបញ្ចេញវាមកបាទនេះគឺជាទម្ងន់ដែកដែលមាននៅក្នុងធ្នឹមបាទវាសរុបទាំងដែកកងហើយនឹងដែកមានបាវានេះដែលបញ្ចេញដោយកម្មវិធី ASD បាទអញ្ចឹងដែកនៅក្នុងធ្នឹមនេះគឺមានទម្ងន់173គីឡូក្រាមបាទអញ្ចឹងខ្ញុំត្រឡប់ទៅការរកទម្ងន់ដែកក្នុង1ម៉ែត្រគូបនៅក្នុងធ្នឹមវិញម្ដងនេះគឺជាមកកាត់របស់ធ្នឹមយើងហើយនឹងប្រវែងបាទអញ្ចឹងនេះគឺជាដែកទម្ងន់ដែកដែលមាននៅក្នុងធ្នឹមបាទអញ្ចឹងវាមាន173គីឡូក្រាមបាទនេះគឺជាមេតបេតុងបាទមេតបេតុងនោះបានន័យថាយើងយកទៅតឹងគុណឲ្យបតោគុណឲ្យប្រវែងបានន័យថាយកមកកាត់របស់ធ្នឹមគុណឲ្យប្រវែងមកចេញមេតនេះចេញមេតបេតុងបាទអញ្ចឹងបន្តមកទៀតយើងចូលទៅដល់ការរកទម្ងន់ដែកអញ្ចឹងយើងវាយស្មាលយក173គីឡូក្រាមចែកឲ្យមេតបេតុងបាទនេះគឺយើងទទួលបាន140គីឡូក្រាម.3ក្នុង1ម៉ែត្រគូបនៃបេតុងនៅក្នុងធ្នឹមបាទអញ្ចឹងយើងងាយស្រួលដល់ការលើក BOQ កាលណាយើងលើក BOQ យើងត្រូវការដឹងទម្ងន់ដែកក្នុងធ្នឹមនីមួយៗហើយអញ្ចឹងយើងអាចបង្ហាញដែកដែលមាននៅក្នុងកម្មវិធី ASD នេះទៅក្នុងធ្នឹមក្នុងកសោជើងតាងជាដើមឬក៏ slab ជើងដើមបាទអញ្ចឹងយើងបង្ហាញមកយើងងាយស្រួលដល់ការគិតBOQ បាទអញ្ចឹងក្នុងកម្មវិធី ASD នេះវាងាយស្រួលមែនតើបាទអញ្ចឹងក្នុងវីដេអូនេះខ្ញុំសូមបញ្ចប់តែប៉ុណ្ណេះសូមអរគុណសូមជម្រាបលា